ដីជះព្រះអង្គមិនធម្មតាទេញោម3ខែពីខ្មែរមកដល់នេះហើយយើងសម័យគិតណាញោមសម័យគិតថាយើងស្លាប់ពីតង់ទៀតពុទ្ធអតន្តណាទេជឿទេញោមព្រោះលោកសាងសង់ពីស្ពាន់នឹងសាងសង់ពីស្ពាន់អញ្ចឹងយើងងាប់ពីដងទៀតក៏មិនតន្តណាដែរថ្ងៃមុននេះថ្មនិយាយជាមួយលោកអាចារ្យលោកអាចារ្យរត់អីហ្នឹងលោកអាចារ្យប៉ក់អីហ្នឹងឃើញឆ្លាក់ជាប់នៅបលាំងថា2023ហើយដាក់នៅវត្តនេះនៅកាលការីនេះសម័យថា300ឆ្នាំទៀតពួកយើងងាប់អស់ហើយពុទ្ធនៅដដែលព្រោះធ្វើវិស្វ័នណ៎ណាញោមណ៎អញ្ចឹងពួកយើងអាត្មានិយាយពួកយើងនេះសុំទោសណាមិនមែនជាការឆ្លើយទេពួកយើងហ្នឹងគឺយើងនិយាយទាំងអស់គ្នាណាញោមណាពួកយើងសំណាងដែលបានចូលរួមសហការកសាងហើយនឹងដង្ហែព្រះអង្គពីប្រទេសកម្ពុជាមកតម្កល់ទុកនៅឯប្រទេសកាណាដានេះហើយពួកយើងស្លាប់អស់ព្រះពុទ្ធក៏មិនតន្តណាដែរព្រោះសាងសង់ពីស្ពាន់មែនទេញោមមែនអញ្ចឹងសំណាងហើយក្រែងលោកកូនចៅញោមក្រោយគេសិក្សាស្រាវជ្រាវមើលពុទ្ធនឹងកសាងពីណាក្នុងជំនាន់ណា2023ហ្នឹងរាប់ចុះរាប់ឡើងឃើញយើងទាំងអស់គ្នាហ្នឹងហើយញោមហើយហើយកាលនោះលោកកកដាមកទេសទៀតនៅវាលុយដល់ហ្នឹងហ្នឹងយើងសំណាងត្រង់ហ្នឹងបើដែលបានចូលរួមសាងបុណ្យថ្ងៃនេះជាមួយគ្នាមែនទេញោមញោមអើយសំណាងហ៎សំណាងណាស់ព្រោះសំណាងហើយងាយអីញោមអាត្មាហែបដើជាមួយញោមអាត្មាគិតគិតថាងាយអីណោះបាននាំគ្នាមកហែកក្រឹកកក្រែងដូចនៅស្រុកខ្មែរដែរនេះហែបដើជាងាកមកក្រោយបដើទេដូចមិនសមណាស់មកបានមកហែនៅកាណាដាហ្នឹងសោះដូចថាវាអស់ចាណាវាសុបាយចិត្តខ្លួនឯងណាញោមព្រោះពួកយើងមិននៅក្នុងប្រទេសទឹកដីកំណើតយើងទេមែនទេញោមទឹកដីគេស្រុកគេហើយមិនដែលសម័យហើយក្នុងចិត្តឯអាញាទៅនៅកាណាដាគេសោះមិនដែលសម័យទេនេះតាមមើលមុខនេះមែនទេញោមហើយមិនដែលសម័យហើយតុងជាតិកម្ពុជាមកហែកក្រឹកកក្រែងនៅលើទឹកដីកាណាដាមិនដែលសម័យចឹងទេមែនទេញោមតែនេះហាក់បីដូចជាអ្វីកើតឡើងដោយការជប់ឡើងមកមែនទេញោមណែជប់ឡើងមកយើងបានឱកាសសាងបុណ្យរួមគ្នាដង្ហែរួមគ្នាហើយពុទ្ធយើងសោតធរយើងដើរខ្លះញោមនំនាងទេពធីតាខាងមុខលោកនឹងដាច់ស្បែកជើងនឹងប្រមាណដងហើយអ្នកគ្រូនឹងនៅណាចេះមួយណាទៅបាត់ហើយណាអូនេះអាត្មានឹងក្រោយគាត់នឹងដាច់ស្បែកជើងប្រមាណដងក៏ឃើញណាគាត់ដាច់ស្បែកជើងគាត់គិចទៅពាក់នៅនោះមើលទៅព្រះអង្គញញឹមខ្ជិបនៅលើឡាននៅនោះណាដាច់ណាដាច់ទៅសំខាន់ទៅថាគុតញញឹមហើយព្រោះញោមញោមបានធ្វើបន់ឡើងឡើងហើយមែនទេញោមហ្នឹងហើយត្រង់ហ្នឹងហើយដែលអាហ្នឹងគេហៅថាបន់វាកើតអាត្រង់
កលែងចិត្តយើងវារីករាយសบายចិត្តមែនទេញោមហើយមិនមកចិត្តទេសិជីយន្តហោះតាមដឹងទៅកលែងខ្លះដូច4 5ម៉ោងនោះតូរិនតូតូរិនតូនោះជីប្រហែលម៉ោង4 5ម៉ោងហើយមិនដឹងមកពីណាទៀតថាស្គាល់ហ្មងបើកំពុងចាំព្រៃវែងតកែវចូលស្គាល់អស់នោះបើមិននេះតែឈ្មោះមិនដែលលឺហ្មងដោយកាល់ការីឬដបងមិនកាល់ការីទេតែសឡូការីយើងមិនដឹងថាស្រុកនឹងក្រុងនឹងឈ្មោះអញ្ចឹងណាញោមហ្នឹងហើយអញ្ចឹងមកច្រើនណាដើម្បីអីសាងបុណ្យបានរួមគ្នាមែនទេញោមគោរពព្រះអង្គបូជាព្រះអង្គជ្រះថ្លាជាមួយព្រះអង្គភាសានៅក្នុងព្រះពុទ្ធសាសនាលោកថាពុទ្ធបូជាមហាដេជោបូជាព្រះពុទ្ធមានដេជះនេះតាមពុទ្ធធម៌ត្រូវទេសទេសត្រង់ហ្នឹងប៉ិនអាឡ័យដល់មេគ្រូមលឺទៅត្រូវទេសទេសត្រង់ហ្នឹងដូចមួយដេចពាក្យថាបូជាក្នុងសាសនាយើងព្រះត្រៃសរណៈមាន3ដូចសាសនាព្រាហ្មណ៍ព្រះវិស្ណុព្រះសិវៈព្រះព្រហ្ម3សរណៈព្រះពុទ្ធមានព្រះពុទ្ធមានព្រះធម៌មានព្រះសង្ឃជាសរណៈមែនទេញោមហើយដល់ពេលក្នុងសរណៈទាំង3ហ្នឹងគឺលោកលើកឡើងថាពុទ្ធបូជាមហាដេជោបូជាពុទ្ធមានដេជះធម្មបូជាមហាបញ្ញោបូជាពធមានបញ្ញាសង្ឃបូជាមហាធនង្គបូជាប្រសង្ឃមានទ្រព្យឬតបូជាបូជាបែបដុតដឹងហ្នឹងគាត់ដុតលោកបានទ្រព្យឲ្យយ៉ាងម៉េចតិចនាំគ្នាដុតដូចគុណហិននោះដើម្បីឆាប់បានទ្រព្យមែនទេពាក្យថាបូជាគឺគេប្រើចំពោះបុគ្គលដែលខ្ពស់ជាងយើងគុណវិសេសល្អជាងយើងហើយបើប្រែឲ្យសាមញ្ញនឹងបូជាប្រែថាឲ្យដូចតាទៀនអ្នកអញ្ចឹងតែវាមានបែបផែនពាក្យគឺអ្នកដែលខ្ពស់ជាងយើងគុណវិសេសថ្លៃថ្លាជាងយើងប្រើពាក្យបូជានឹងសមដូចជាគោរពបូជាគុណមេត្តាបិតាក៏គេហៅថាបូជាគុណមែនទេញោមញោមមែនមែនដែលលើកនិយាយដែរថាគោរពបូជាគុណមេត្តាបិតាអញ្ចឹងម៉េចបានឯងម៉េចដុតម៉ែឪមែនទេគឺធ្វើជូនតបស្នងសងគុណដល់គាត់ឃើញទេអាបូជាដល់ប្រសੰងមិនបាត់លោកទេប្រកេនលោកជូនអ្វីដែលញោមអាចធ្វើបានគេណាហៅពាក្យថាបូជាដល់តែពេលយើងនិយាយចំពោះព្រះរតនត្រ័យគឺมันអាចពាក្យថាឲ្យពុទ្ធឲ្យពធឲ្យប្រសੰងពាក្យហ្នឹងវាដូចជារៀងឆ្លើយបន្តិចបើយើងនិយាយជាភាសាជាតិយើងវាមានបែបផែនអញ្ចឹងញោមបានគេខ្ជិលរៀនគ្រប់គ្នាហ្នឹងវាញ៉ែញ៉ៃអញ្ចឹង
នៅឲ្យផងនៅថ្វាយផងនៅប្រគេនផងនៅជូនផងដោយពាក្យអ៊ីតតែមួយស៊ីផងច្រាស់ផងកដើមធុងផងច្រើនណាចឹងមកអាកាំងឲ្យទៅរៀនខ្មែរហ្នឹងកវីដល់ក្បាលងាប់ឯងនិយាយពីពាក្យញ៉ាំស្អាប់គេនិយាយច្រាស់ឯងដឹងស្អីគេធ្លាប់ទៅហៅហេញ៉ាំបាយអត់ដល់ទៅពេលថ្ងៃហ្នឹងគេដុសអឺស៊ីបាយហ៎វ៉ៃដឹងស្អីតែដល់ទៅពេលអង់គ្លេសយើងនិយាយតែមួយវាត្រូវទាំងអស់តែដល់តែនិយាយពីពាក្យរបស់ខ្មែរហ្នឹងវាអស្ចារ្យត្រង់ហ្នឹងបានហៅថាខ្មែរវាអស្ចារ្យហ្នឹងវាអស្ចារ្យសំបីតែការនិយាយក៏វាមានបាយផែននិយាយហ៎ញោមមែនទេញោមហើយដល់ឲ្យញោមនៅស្រុកនេះដែលអញ្ជើញមកតាំងពីសម័យជំនះតាំងមកពីសង្គ្រាមពីអីអតតតាយមកហ្នឹងមកដល់ស្រុកគេហ្នឹងដល់ឲ្យញោមមានកូនដល់ណេះបានកូនប្រសាបរទេសតាំសុលម៉ែឈ្មោះកហៅតកហើយកហើយកប៉ាប៉ាឈ្មោះកកដាហើយដេឌីកកដាដល់ឲ្យយើងយើងលឺអត់ដំបងមកដូចមានអារម្មណ៍ថាអានេះអត់មានគោរពឯងអូក្មេកអីសោះដំបងអាមែនគោរពឯងម៉ែក្មេកសោះដំបងហៅតកកសត់មកមើលឯងនឹងពួរម៉ាក់វាតែភាសានឹងវាគិតថាវាធម្មតាទៅហើយមែនទេញោមតែស្រុកយើងវាត្រូវការបែបផែនពិចារណាទៅលើពាក្យហ្នឹងយើងដឹងថាធ្វើបូជាប្រពុតយើងធ្វើយ៉ាងម៉េចភាសានិយាយមានកលៈមានបែបមានផែនល្អណាស់មែនទេញោមតើទេសំញាំទេមិនសំញាំទេហើយត្រូវបរៀនកូនថ្មីឲ្យចេះខ្មែរប្រាំងណាស់ញោមកុំប្របាក់ជាដូនជាតាយើងក៏នៅសរសេរចានៅជាប់អាសិលាថ្មប្រាសាទហ្នឹងមិនស្រួលទេណាស់ញោមញោមជឿតែស្រួលទេកាលហ្នឹងមិនមានម៉ាស៊ីនមកឆាបទេណាទម្រាំតែដាប់ទម្រាំតែចាទៅឲ្យជាប់អសរនៅលើផ្ទាំងសិលាគាត់មិនថាប្របាក់ហើយយើងបរៀនកូននៅនិយាយខ្មែរប្របាក់ណាប្របាក់ណានេះសុំទោសនិយាយត្រង់ហើយខឹងណាក៏ខឹងដែរអេវ៉ាំងប្រយហើយមែនណាញោមហើយវាថាអឺប្របាក់និយាយណាប៉ុន្តែបើយើងវិភាគទៅលើគាត់ទៅប្រមូលដុំថ្មយកមកកោឲ្យគាត់យកមកដាក់ទៅចិត្តក្បាច់ឲ្យវាត្រូវគ្នាទៀតនេះគាត់ប្របាក់យ៉ាងណាទៅញោមញោមអើយអើញញោមប្របាក់ទេប្របាក់នោះមិនស្រួលទេណាញោមហើយដល់ឲ្យបកើតអសរភ្ជុញជាអ្នកឲ្យស្រាក់ប្របាក់យ៉ាងណាទៅកកណកវិវត្តកតាំងពីសម័យមុនមហានគររហូតដល់សម័យអង្គររហូតដល់ក្រោយអង្គរណកវិវត្តនឹងប្រហែលដងកបើហើយអាជើងយោម្ដងទាញម្នេះម្ដងទាញនេះទៅទាញត្រូវគ្នាឥឡូវហ្នឹងដែរជើងយោហ្នឹងកំមុនឆ្លោះគ្នាអាជើងយោហើយអាជើងខោហ្នឹងយះអាណាបញ្ជុចអាណាមិនបញ្ជុចឥឡូវត្រូវគ្នាវិញហើយលេចអីហើយជើងយើងគិតទៅប្របាណាណាតម្រំគុំឲ្យទៅជាអសរបានមកដល់ថ្ងៃនេះហើយញោមធំប្របាសិនទៅហត់ហើយថ្មជឿទៅការងារហត់ហើយស្រាប់ដល់មកដល់អាឯងនិយាយខ្មែរអាវាដាក់ឯងមកសើអង់គ្លេសដំបូងតែដាក់ច្បាប់តែចូលផ្ទះនិយាយខ្មែរ
ចាំដល់ជួបផ្ទះមកវត្តអង់គ្លេសយើងវាហត់ដែរអង់គ្លេសគ្នាហ្មងដល់3 4ឆ្នាំក្រោយមកនោះលេចេះខ្មែរម៉ាត់អត់សុទ្ធអញ្ចឹងមិនអីទេព្យាយាមទៅខ្ញុំណាព្រោះយើងត្រូវហត់ជាងស្រុកកណើតយើងហើយភាសាយើងណាខ្ញុំណាយកលេងខ្ញុំត្រាំមកខ្ញុំណាត្រាំមកអ្នកត្រាំនឹងបានចំណេញច្រើនណាស់ណាចំណេញទី1អស់ពីញោមទៅពួកគាត់ចេះនិយាយជួយមើលវត្តឲ្យញោមណាញោមវត្តនៅកាលការីនេះ30 40ឆ្នាំទៀតអស់ពួកញោមអស់ដឹកគុណធំហើយអស់ញោមហើយនៅកូនចៅញោមបើចេះខ្មែរហេងសួយវាអាចយល់វាមកវត្តខ្លះណាញោមចាំបើចៃដន្យអស់ញោមអស់ដឹកគុណហើយដឹងក្រោយគេអត់ចេះភាសាខ្មែរទៀតហេងសួយវត្តហ្នឹងមិនដឹងគិតម៉េចទេ40ឆ្នាំទៀតនេះមែនទេញោមយើងវិភាគមើលឥឡូវយើងអង្គុយហ្នឹងយើងគិត40ឆ្នាំទៅមុខទៀតសិនបើញោមយល់មកមិនមកអាត្មានិយាយចឹងខុសត្រូវយើងវិភាគមើលខំយើងសម័យនេះខំលោកអាចារ្យប្រធានសមាគមអនុប្រធានសមាជិកពុទ្ធបរិស័ទនិគុនគ្រប់ជំនាន់តាំងពីប៉ែតជាងមកហើយយាយហើយតាហ្នឹងស្លាប់អស់មកកណោហើយអាត្មាមកមិនទាន់ទៅស្លាប់អស់មកកណោហើយញោមឯងអស់ខ្លះហើយនេះនៅសល់នេះសល់មិនទាន់ស្លាប់ទេនេះស្លាប់អស់មកកណោដែលជួយបងវត្តហ្នឹងតាមដឹងណាមែនទេញោមជួយធ្វើវត្តជួយរត់ការវត្តជួយធ្វើវត្តជួយធ្វើជាងវត្តជួយនិយាយជួយអស់ហើយទៅអស់ហើយតែនៅសល់គាត់គិតថាបើអញទៅបាត់អញងាប់បាត់ក៏មានក្មេងៗក្រោយគេមកវត្តនឹងគេធ្វើវត្តនឹងគេមកបន់ដល់ទៅគាត់ស្លាប់4 5ឆ្នាំមុនគាត់គិតត្រូវនេះបើនៅហួសអ្នកដែលស្លាប់នៅហួសឃើញងាប់នោះលឹងដែនវត្តអញគាត់គិតត្រូវប៉ណ្ណិតបើ40ឆ្នាំទៀតគិតអត់ត្រូវទេណាញោមជឿហើយញោមជឿអត់ដល់អាត្មាឥឡូវជិត4040កាន់40ហ្នឹងក្បែរ40បើឡូវមិនតាន់ទេទើបជាង10ទេនៅស្អាតឡើយណាអាឡូវអឺទេអាត្មាឥឡូវប៉ណ្ណឹងអាយុប៉ណ្ណឹង3ជិត39មិនលាក់ទេដាក់ស្នែអីក៏ដាក់ទៅកើតឆ្នាំខាលខែកកដាទៀតលយណាស់ហើយមិនខ្ចីកើតសម័យញោមរត់ទៅជំរំទេស្មាក់នោះកើតក្រោយនឹងហ្មងពលឺទៅវេទនីណាអញ្ចឹងយើងវិភាគចុះអាត្មារស់បាន40ឆ្នាំទៀតទេអត់ដឹងទេណាចុះបើអាត្មារស់អត់បាន40ឆ្នាំទៀតចុះញោមចាស់ជាអាត្មាអាយុ5អាយុ6វិញសង្ឃឹមប៉ុន្មានហ្នឹងហើយដល់ពេលអស់ពីញោមទៅអត់មានតាណាចេះភាសាខ្មែរគិតម៉េចនោះខំតដាប់ទៅដោះលុយរត់គេឲ្យមកនោះហូបមានហូបយកមកប្រគេនវត្តអស់ហើយអញ្ចឹងឯងញោមហ៎អញ្ចឹងមែនទេញោមហ៎ហើយមែនតែកាលការីណាអេតមិនតុនវេនខូវើស្អីណានៅអូតាវ៉ាអីណានេះទេចាំស្គាល់មកទេសិតប្រមូលពីគេមកមកបញ្ជូនឲ្យវត្តតែញ៉ែធ្វើឲ្យដូចព្រះអង្គដូចមកថាឥឡូវបើចូលមកដូចគុណធំហើយព្រះអង្គនេះញោមស្លាប់ហើយ300ឆ្នាំទៀតនៅតែញឹមរហូតចឹង4 500ឆ្នាំទៀតនៅតែប៉ុណ្្នឹងហ្នឹងហើយតែណាអ្នកកសាងអ្នកត្រោះយើងត្រូវមើលអ្នកបន្ទាប់យើងក្រោមយើងណាញោមណា
យល់យល់ព្រះអង្គលោកផ្សាយសាសនាដំបូងដែលលោកផ្សាយសាសនាណាលោកមិនសង្ឃឹមលើប្រធារៈ60អង្គទេណាញោមកាលមុនដែលលោកត្រាស់ដឹងហើយថ្មីថ្មីមិនមានព្រះអរហន្ត61អង្គរួមទាំងព្រះអង្គហើយព្រះអង្គផ្ដាំសាវកម្មចូលអ្នកទៅផ្សាយសាសនាតថាគតកុំទៅផ្លូវមួយពីរអង្គទៅផ្លូវមួយតែម្អងបានហើយព្រោះខាតខាតតែម៉េចបើទៅផ្លូវមួយទៅពីរអង្គខាតអស់មួយផ្លូវហ្នឹងមែនទេញោមតែបើផ្លូវមួយទៅម្អងអស់60អង្គបាន60ផ្លូវអញ្ចឹងបើបាន60ផ្លូវនោះមានន័យថាធម៌តថាគតនឹងបានរីក60តំបន់ឃើញទេតែលោកមិនមែនសង្ឃឹមលើ60អង្គហ្នឹងមួយអង្គហ្នឹងអ្នកជួយត្រសាសនាលោកសង្ឃឹមនៅលោកមួយអង្គនឹងទៅផ្សាយផ្លូវមួយហ្នឹងនឹងរីកពុទ្ធសាសនានៅតំបន់មួយហ្នឹងនៅពេលដែលព្រះអរហន្តអង្គហ្នឹងលោកបរិនិព្វានបាត់ទៅឃើញទេញោមយល់យល់ចំណែកអ្នកទេសនាហ្នឹងពងទេសបោកបងមិនសង្ឃឹមទៅនៅជួយសាសនា100ឆ្នាំទៀតទេតែជួយប្រាប់ជួយពន្យល់ហ្នឹងក្រែងលោអ្នកគេឡើងមកក្រោយអ្នកគេធ្វើក្រោយគេមើលយើងចុះបើឯងអាឡៃកាមុនលោកដែរបើអាឡៃលោកស្គួតជ្រូកអាឡេអាលើអ្នកក្រោយឡើងមកអាឡេអាលើដែរប្រោយហើយដល់ញោមញោមអាឡៃតែឆ្លោះគ្នាអាឡៃតែវាយប្រហារគ្នាអាឡៃតែទាស់គ្នាអាឡៃតែមើលបំណាំគ្នាអាឡៃតែនេះល្អនេះមិនល្អនេះចេះនេះចុះកូនចៅក្រោយកាលណាវាលើវាសគីរាជាអេកាលអើឯងលឺឆ្លោះគ្នានឹងទៅវត្តរងាប់អីទេវ៉ៃបើទៅដូចស្អីបើអើលឺទៅវត្តលឺឆ្លោះទៅគ្នាឥឡូវអញដូចលេងទៅវត្តលេងអីចូលឈើចុះនោះសុបាយជាណោះអាហ្នឹងវាអញ្ចឹងអាហ្នឹងវាផ្សំហេតុផ្សែងពូតជាដុំផ្សំផ្លុំចេញទៅជាភ្លើងមែនទេញោមយល់អញ្ចឹងយើងធ្វើមិនមែនសម្រាប់តែយើងទេខ្លួនយើងក៏យកបនផងតែសម្រាប់រក្សាគេដំណែងនឹងនៅពេលដែលអស់ពីយើងផងណាញោមណាអស់ពីយើងផងតើវាយ៉ាងម៉េចឃើញទេញោមហើយនិយាយពាក្យមួយទៀតរៀងព្រោះស្ដាប់ព្រោះស្ដាប់គិតឲ្យដល់បានព្រោះណាក្នុងនាមយើងអ្នកកាន់ពុទ្ធសាសនាក្នុងនាមយើងជាខ្មែរបើសិនថ្ងៃមួយពុទ្ធសាសនារលីងបាត់ពីខ្មែរយើងអាចទៅចម្លងពីប្រទេសផ្សេងបានទេមិនអត់ចុះທາງជើងទៅចម្លងធរនៅណាសួរទៅសួរសិនអ៊ូខុងលេចមើលបើທາງជើងនឹងទៅចម្លងធរបាននោះពុទ្ធសាសនាលីងនៅស្រុកខ្មែរតែយើងអាចទៅចម្លងពុទ្ធសាសនាពីសិរីលង្កាពីថៃពីភូមាពីប្រទេសណាក៏បានដែរមែនទេញោមហើយតែប្រទេសកាន់ពុទ្ធសាសនាចុះបើខ្មែរខ្លួនឯងអាលីខ្មែរខ្លួនឯងទៅចម្លងពីណាអាហ្នឹងនិយាយព្រោះស្ដាប់ប៉ុន្តែគិតបានព្រោះបើអត់គិតអត់សូវព្រោះទេញោមញោមញោមអើយតើគិតបានព្រោះឥឡូវឧទាហរណ៍ខ្មែរអាលីអតសញ្ញាណជាខ្មែរហើយតែញោមទៅចម្លងពីណាមកមានកន្លែងណាគេចម្លងទុក
សុំចម្លងអរិយធម៌វប្បធម៌ខ្ញុំផងរបស់ខ្ញុំឡាលាលីងហើយគេមកឲ្យចម្លងគេមានដាក់ប្រដាសអើអោអាលាអស់រំងទៅតែបើយើងលីពុទ្ធសាសនាមួយណាអាចចម្លងពុទ្ធសាសនាបានមែនទេខ្ញុំចម្លងធម៌ក៏បានចម្លងពុទ្ធបរិមាក៏បានដូច្នេះបើចង់ឲ្យសាសនាយើងបែបខ្មែរយើងនៅមាំតើតែយើងរក្សាអ្វីជាខ្មែរឲ្យវាមាំសិនយល់ទេខ្ញុំយើនឹងយល់យ៉ាងឆាប់និយាយគ្នាត្រូវអញ្ចឹងដល់ពាក្យថាបូជាពុទ្ធបូជាមហាតេជោបូជាពុទ្ធមានតេជះមានន័យថាយើងធ្វើយើងបដិបត្តិដូចញោមប្រមូលថវិកាជាព្រះពុទ្ធរូបអញ្ចឹងទាំងអស់ហ្នឹងគេហៅថាញោមបូជាយល់ទេញោមបូជាហើយខំដើរខំកាន់ទង់សាសនាខំអញ្ជើញមកពីខេត្តផ្សេងផ្សេងជិះយន្តហោះ3 4 5ម៉ោងនេះមកដល់កាល់ការីនេះសិតតែបូជាចំពោះព្រះពុទ្ធហើយមែនទេខ្ញុំបូជាហើយសិតតែបូជាហើយមិនមែនបូជាអ្នកណាទេគឺព្រះពុទ្ធអញ្ចឹងរាល់ការបូជាព្រះពុទ្ធហៅថាបូជាព្រះពុទ្ធមែនតែជាធ្វើចំពោះព្រះពុទ្ធសាសនាមានដៃជះដៃជះអ្វីអញ្ចឹងញោមចាំដៃជះមាន5ដៃជះពុទ្ធពុទ្ធបោជាមហាដៃជោបោជាពុទ្ធមានដៃជះហើយមានប្រមាណមិញ5 5 6 6 ឲ្យ5 5 5 6 5នៅដល់5ទេព្រោះដូចខ្លួនឯងថា5ហើយអញ្ចឹងដែលយើងគោរពបដិបត្តិព្រះអង្គនេះថ្មមិនមែនទេសនានឹងសម្រាប់បញ្ចោញោមទេលើដូចគុណធំលោកថាអស់ប៉ណេះម៉ឺនប៉ណេះម៉ឺនមិនមែនបញ្ចោទេចូលក៏ចូលមិនចូលក៏អត់តែចង់ប្រាប់ញោមថាដែលជះព្រះអង្គដែលកើតចេញអំពីការគោរពបដិបត្តិវិសាកបោជានឹងពុទ្ធាវិស័យនឹងការបដិបត្តិចំពោះព្រះពុទ្ធនឹងមានដែលជះអ្វីខ្លះទី1ហៅថាគុណៈដែលជះឃើញទេដែលជះគឺគុណនឹងផលឲ្យបានមកវិញហ្នឹងខ្ញុំដែលជះគឺគុណទី2សីលៈដែលជះដែលជះគឺសិលឃើញទេទី3បញ្ញៈដែលជះដែលជះគឺបុណ្យទី4ធម្មៈដែលជះដែលជះគឺធម៌នេះទី5បញ្ញាដែលជះដែលជះពលគឺបញ្ញាដែលជះនោះមិនមែនបានទៅលើព្រះអង្គវិញទេព្រះអង្គលោកមានហើយដែលជះបារមីព្រះអង្គនោះយើងទេដែលមិនទាន់មាននោះអញ្ចឹងដែលជះនឹងដែលបានមកពីអីពីការបដិបត្តិពីការគោរពចំពោះព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់នៃយើងទី1គុណៈដែលជះប្រែថាចម្រើនបរិបូរដោយសេចក្តីល្អគុណគឺការចម្រើនឡើងចម្រើនឡើងយ៉ាងម៉េចអ្វីដែលញោមធ្វើនឹងវាកើនឡើងរហូតណាញោមកើនឡើងជាបនរបស់ញោមរហូតមិនមែនណាទៅបង្ខំយើងទេក្នុងសាសនានេះមិនអាចបង្ខំណាបានឡើយញោមមកមិនមែនដោយសារការបង្ខំទេណាអញ្ចឹងបានអាត្មាឃើញញោមញោមអាត្មាអាណិតញោមញោមវិញនេះឃើញតិគុណច្រើនអង្គនេះចង់ប្រកេន20រៀល30រៀលលាក់លៀមលាក់លៀមលាក់លៀមឡើយនិយាយលើក្រែរំងអ
លាក់បើប្រកេនលោកនេះខ្លាចលោកនេះឃើញអត់បានប្រកេនលោកនេះមិនសូវស្រួលលាក់លៀមលាក់លៀមហើយដល់យើងលោកចាំមើលមុខគ្នាងាប់អានេះបានអីអត់នេះអត់អីបាននិយាយអស់រមល់ប្រចាំនិយាយក្រៅលឺបាទពីរអ្នកដដែលនិយាយចឹងរមល់លឺរងអស់មកហើយដល់ចឹងទៅយើងវាមាន20ដុល្លារដល់20ដុល្លារប្រកេនលោកកាកដាងមើលរអល់អញនោះលោកដែរហើយដល់អញ្ចឹងទៅញោមប្រកេនហ្នឹងអត់មានចេញពីចិត្តទេគឺវាទៅវាតល់ហើយដល់ចំណាំមើលអត់ដឹកគុណនឹងមុនទៅណាក៏ក្រៅផុតពីលោកអស់ហ្នឹងប្រត់តាមលោកមកសំទោសដែលយករឿងពិតមកនិយាយប៉ុន្តែវាការទៅតល់បែបនេះមិនមែនបនកើតចេញពីចិត្តទេណាញោមណាយល់ហើយញ៉ែញោមគឺបននឹងវាលាក់លៀមហើយតាំងធូងហើយបននឹងតាំងធូងហើយហើយបនធ្វើដោយតាំងទ្រូងផលបានមកវិញតាំងធូងដូចគ្នាផងហូបអីតើលាក់លៀមអញស៊ីចំហខ្លាចគេសុំមែនមែនញោមឥឡូវបើយើងជ្រះថ្លាអង្គណាមើលមុខមើលប្រភេទហើយពួកតាំងពីសម័យព្រះមកពេលខ្លះសំបីទៅព្រះអង្គបុណ្យអត់ដល់សាវកទេណាពេលខ្លះណាមិននិយាយរហូតទេពេលខ្លះព្រះអង្គត្រូវបានបុណ្យកុសលពីព្រះសិវលីញាតិដល់ធ្លាប់លើដែរដល់ពេលព្រះសម្មាសម្ពុទ្ធលោកយាងទៅពេលខ្លះដាច់ចង្ហាន់តែដល់លោកថាបើព្រះសិវលីទៅគឺបានចង្ហាន់ហើយឃើញទេហោះពេលខ្លះព្រះមហាព្រះសារីបុត្រព្រះមោគ្គល្លានព្រះសម្មាសម្ពុទ្ធបុណ្យមកដល់ព្រះកស្សបៈថ្ងៃមួយព្រះអង្គយាងទៅ500អង្គក្មេងៗគ្រៀតកច្រែង500អ្នកអសត្វតែនំពេញហ្នឹងអត់ឃើញព្រះលេងនេះវាអញ្ចឹងណាញោមសាមដល់ឃើញព្រះមហាកស្សបៈលោកត្រត្រង់ទូដងចេញពីព្រៃមកអីលោកមួយស្អាតណាសំរម្យណាឥន្ទ្រីល្អ500នំប្រគេនលោកអស់លេង500អង្គទៅផុតអស់លេងអត់មានឃើញលេងហោមញ័រសោះអត់មានឃើញមកបាយញ៉ែញោមបនវាខុសគ្នាមែនទេញោមញោមហើយដឹកគុណគ្រប់អង្គលោកយល់ដែរលោកដឹងបនខុសគ្នាដែរតាបើពេលខ្លះញោមហ្នឹងអញប្រគេនលោកកាកដាហីមុខលោកមិនណតំណងថាអញនឹងប្រគេនភ័យយល់ទៅប្រគេនទៅកុំបាច់ទៅអៀនអង្គនេះអៀនអង្គនោះព្រោះលោកយល់ថាបនអញវាអត់ត្រូវញោមនឹងប្រគេនភ័យរៀលទេស្អាប់តែញោមតែមើលដូចកូនអង្គនោះដូចតំណងជ្រះថ្លាលោកកកដាក្បែរហ្នឹងកកដាក៏ដោយអ៊ូកកដាក៏ដែរអញប្រគេនលោកនោះប្រគេនលោកនោះដឹងហើយយើងក៏មិនទៅមិនណោះមិនទៅចិត្តអីមែនទេញោមព្រោះអីព្រោះសទ្ធាជ្រះថ្លារបស់ញាតិញោមយល់ហើយញោមយល់យល់ណឹងរឿងហ្នឹងវារឿងអញ្ចឹងណាអញ្ចឹងឲ្យយើងចិត្តហ្នឹងវាកុំអាដងដាក់ចុះទាញចុះដាក់ចុះបើកបោកមកលេចសាប់លោកនោះមកពីអស់ដាក់វិញដល់ពេលលោកទៅបាត់មិនដកប្រគេនយើងនេះមិនបាច់ទេហត់ណាស់កុំអីជ្រះថ្លាអង្គណាប្រគេនអង្គនឹងទៅលើហើយញោមយល់អញ្ចឹងថ្មនិយាយនេះនិយាយរឿងពិតទេណារឿងពិតណាព្រោះញោមអ្នកនៅបរទេសប្រកាសណាត្រូវធ្វើទៀនត្រូវធ្វើកុសលខ្លះផ្ញើទៅស្រុកខ្មែរខ្លះមានបងប្អូនខ្លះ
្វីត្បិតតែយើងរៀងស្រួលចាស់ទៅវាមានលុយគេឲ្យក៏ពិតប៉ុន្តែលុយគេឲ្យមកមកដុំទេប៉ុន្តែបែងចែក100មុខមិនអញ្ចឹងឯងញោមហើយដល់លោកនេះមកឲ្យញ៉ាញ់ថាបែងចែកទៅនោះឥឡូវមកនេះកុំណេះទៀតដាក់នៅអស់ទៀតនោះចប់ទៀតអញ្ចឹងឃើញស្ទាក់ស្ទើរទេជាងជ្រះថ្លាចេញពីចិត្តអាហ្នឹងគេហៅថាបូជាគុណណាញោមចម្រើនដោយគុណគឺសេចក្តីល្អហ្នឹងច្រើនរាល់ថ្ងៃយល់ទេញោមថ្ងៃនេះធ្វើស្អែកធ្វើខាងស្អែកធ្វើហើយកន្លែងណាធ្វើសុខចិត្តកន្លែងណាធ្វើកន្លែងហ្នឹងរីករាយកន្លែងណាធ្វើកន្លែងហ្នឹងបើមិនសុខចិត្តមិនរីករាយទេកុំធ្វើទៅគ្មានអង្គណាទៅចាប់កប៉ៅញោមយកលុយហ្នឹងទេណាញោមណាសម័យព្រះមានម្ដាយនាងកាលណានោះញោមប្រហែលធ្លាប់ស្ដាប់ហើយបើរឿងបើច្រើនពេកមិនដឹងទេរឿងណាអបិស័យឥឡូវហើយនាងហ្នឹងទៅប្រងទៅខាងប្ដីហើយស្រីស្រីសម័យនោះទៅការនឹងប្ដីនោះហើយតែបើទៅផងមានខាងប្ដីខាងម៉ែណាត្រូវរៀបចំស្រីស្រីយកទៅជាដំបាយផងកុំឲ្យទៅដៃទៅទេណាចាស់ពីដើមទៅណាមកណាមិនដែលដៃទៅទេមានផ្ញើអីញោមអីមែនសិតតែផ្ញើហើយដល់ទៅពេលនាងកាលណាត្រូវទៅការប្ដីនោះអញ្ចឹងត្រូវធ្វើនំផ្ញើកូនម្ដាយនាងហ្នឹងត្រូវធ្វើនំផ្ញើទៅតាមនាងកាលណាទៅធ្វើនំឆ្អិនប្រុងដាក់ឲ្យកូនលោកមកដល់4អង្គនៅមុខផ្ទះបាត់ទុកសិនដាក់លោកទៀតដល់ទៅពេលដាក់លោកអស់ទៅធ្វើទៀតនាងចាំអស់លោកនេះចាំមើលបាននំក្រោយហ្នឹងម៉ែធ្វើម្ដងទៀតក៏បានដែរមិនអីទេស្រាប់តែនំហ្នឹងឆ្អិនផងដែរកូនមក4អង្គទៀតហ៎ហើយលោកដឹងតែលែងហ្នឹងបានតែកេះគ្នារហូតហ្មងយងទៅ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 ផ្ទះនាងហ្នឹងបានហើយទៅទៅហើយចុះបើមកវត្តជាតិប្រពន្ធមិនតិចរយអង្គណាយងទៅម្ដង4ម្ដង4ម្ដង4នោះទៅកេះគ្នាបាន4ទៀតមកទៀតនេះឆ្អិនដាក់អស់ទៀតនោះឆ្អិនដាក់អស់ទៀតនាងនឹងតែចាំមើអស់វគ្គហ្នឹងណាអស់វគ្គហ្នឹងម៉ែអញនឹងឲ្យអញឲ្យប្រញាប់អារម្មណ៍មួយបើសិនតែម៉ែលើកនេះមិនឲ្យទេតែមានលោកណាមកដាក់ទេលោកហ្នឹងដឹងតែហើបស្បងហើយថ្ងៃហ្នឹងស្អាប់ដល់នំឆ្អិនលោកមកមែន4អង្គមកដល់ភ្លើងតែគេមានម៉ោងកំណត់ថាឆ្អិនមកហ្នឹងមកទៅis and morning អា morning តកែវសុតហ្មងកែវទៀតដល់ទៅពេលមកដល់ឆ្អិនហើយមកដល់ហ្មងមកដល់ទៅហ្មងខ្ញុំមកដល់នាងម្ដាយនាងកាលណាដាក់ទៀតដឹងមិនអីទេដាក់ហើយដាក់វគ្គហ្នឹងនាងនេះភ័យខ្លាចទៅអត់តាន់ប្តីអញគេយកប្រពន្ធទៀតអញ្ចឹងដាក់បចោលលោកហ្នឹងហ្មងក្នុងកាពីមិនថាបចោតែជេរបើជេរដូចបចោដូចគ្នាដាក់ហើយប្រុចនោះនេះដាក់100នោះលោកលុះឆ្ងល់ចាំបលបំមកមុនជេរចឹងមកប្រាប់ឯងឲ្យមកហោដែរលោកណាអាកំមុនគេមកមានជេរណាប្រកប៉ុន4អង្គហ្នឹងហើយ4អង្គហ្នឹងមិនដឹងលោកប៉ុណ្ណានៅកាណាដាយើងអត់មានទេបើហ្នឹងហើយមើលនាងខ្មៅបើអត់ដែរស្អាប់ដល់ហើយ4អង្គនេះទៅវិញទៅប្រាប់ណែអវសោអវសោឯងឲ្យកណាទៅនឹងជាប់ហើយឆាន់ឆ្ងាញ់ជេរលស្ពឹកមុខបានរឿងហ្នឹងដឹងដល់ព្រះដឹងដល់ព្រះព្រះអង្គក៏និមន្តទៅដែរផ្ទាល់
ហើយដល់ព្រះអង្គនិមន្តទៅផ្ទាល់ម្ដាយនាងកាណាក៏ឃើញនាងឃើញព្រះសម្មាសម្ពុទ្ធមុនបងចូលទៅនាងកាណាក៏ឃើញព្រះប្រុចទៅក្រោយនោះដឹងថាអញ្ជើញកូនចៅលោកឥឡូវឲ្យលោកមកទៅក្រោយតែព្រះអង្គទ្រង់សួរសួរនាំណានាងកាណាទៅឯណាទៅក្រោយហើយព្រះអង្គជួបតថាគតតិចទៅហៅមកបាទព្រះអង្គសួរមិនបានជេរសាវកតថាគតសម្បើម្លេះបាននាងនឹងថាមកជេរមិនព្រះអង្គត្រូវទៅយកប្តីមក4បាត់បាន1មក4ទៀតបានមក4ទៀតមកជេរមិនបានព្រះអង្គសួរទៅចុះមកសាវកតថាគតដែលមកម្ដងនឹងមានសុំទេអត់មានសុំអីទេហើយមកធ្វើយ៉ាងម៉េចថាមកគង់តែនៅមុខផ្ទះហើយម្ដាយឆ្អិនយកទៅដាក់អញ្ចឹងអត់មានហៅមាត់មួយម៉ាត់ថាសុំទេអត់មានទេហើយយកអត់មានផងមិនទៅជេរសាវកថាគុណម្លឹងម្លឹងមានសុំឯណាឃើញទេញោមពយលធរនឹងទៅតនាងនឹងមិនខ្វល់ប្តីយកប្រពន្ធណាយកធរនេះព្រោះរ៉ាយកើតចិត្តជ្រះថ្លាសម្ដេចធនណាសម្ដេចសោតាណាលុយណាញាតិញោមអើយអើញាតិញោមញោមមកដឹងឯកាលណាងោះអូសោតាលុយណាចាប់ពីពេលនឹងមកបាននាងនឹងសុតក្រោយមកបានទៅជាកូនកូនធរបស់ព្រះជាទៀតណាញោមដោយសារអំណាចបុណ្យហ្នឹងណាដល់ទៅពេលបានទៅជាកូនធរព្រះជាព្រះជាលើកជាកូនធននោះមានទ្រព្យសម្បត្តិច្រើនប្រកាសថាខ្ញុំនឹងដាក់បាតព្រះសង្ឃរាល់ថ្ងៃគ្មានលោកណាមកម្អងទេបើ4អង្គនោះទៅផ្សាយហើយណាអូទៅធ្ងន់ណាស់លោកឯងទៅទៅខ្ញុំកណាទៅហើយហើយគ្មានចំណេញអីទេទៅហើយហើយអត់មានអ្នកមកតូចចិត្តណាប៉ុន្តែឆ្លេះរឿងហ្នឹងប៉ុណ្ណឹងចុះរឿងហ្នឹងវែកណាចាំថ្ងៃក្រោយ4 20ឆ្នាំចាំមកទេទៀតក្រាន់តែចង់បញ្ជាក់ប្រាប់ញោមថាលោកអត់មានទាញោមទេយល់ទេញោមមើលញោមមើលកប៉ៅញោមដូចសល់20រៀលហើយស្មាសុំញោមអត់មានទេអត់មានថាចឹងទេមែនទេមានថាចឹងដែរអត់ទេហីញោមដូចក្រហមខំដូច50ហេសុំមកញោមសុំមកអត់ទេມັນថាសោះឡើយឲ្យក៏យកមកឲ្យក៏អត់គ្មានថាឲ្យម៉ាត់ទេហើយបើសិនជាឲ្យតែអតឡាទេសកតាប្រឡាពុទ្ធសាសនារោគាសកតាហោទសាសាពេញាតិពីអ្នកតឡាយទាំងប្រុសទាំងត្រីប៉ុណ្ណឹងចប់តែឲ្យទៅអូអត់ណាញោមហើយស្មាបាន20រៀលញោមញោមល្អណាអត់ទេអត់មែនទៅនិយាយទៅប៉ែអីទៀតទេបាន20រៀលហើយនោះអត់មែនទៅនិយាយចឹងទេប្រកេនក៏ប្រកេនមិនប្រកេនក៏អត់កើតចេញពីការជ្រះថ្លាយល់ទេញោមកូនយកមកឯងហើយដល់ពេលយើងវិភាគចំណុចត្រង់ហ្នឹងការបូជាគុណហ្នឹងមិនមែនកើតដោយការសើមកចិត្តរបស់ញាតិញោមទេការបរិច្ចាគរបស់ញោមហ្នឹងណាយកលេងញោមអញ្ចឹងសบายចិត្តប្រគេនក៏ប្រគេនទៅហើយទាំងអស់អង្គចង់ប្រគេនមុខអង្គណាក៏ប្រគេនទៅមិនបាច់លះមិនបាច់លៀមបាច់ទាញក្ដាស់20រៀលចង់ដាច់អស់ក៏ញុកដាក់ញុកញុកដាក់ញុកហើយបាទ100ដុល្លារដាក់ស្រោមសបុតទៀតផងដាក់នេះពីរអង្គនោះដកដាក់នេះវិញដកនេះវិញដាក់នេះវិញអូអត់កើតទេមិនកើតទេញោមកើតពីចិត្តជ្រះថ្លាធ្វើចោះណាញោមណាគុណមួយទៀតដែលជះមួយទៀតណាហៅថាដែលជះសិលអញ្ចឹងគ្រប់បូជាព្រះអង្គជ
ម្រើនដោយសិលចេះធ្វើខ្លួនឯងសាងអំពើល្អខ្លួនឯងស្រេចសិលមិនបាច់និយាយសិលប្រភេទអីទេសិលប្រែតែរឿងល្អចុះខំមកធ្វើខំអីហ្នឹងកើតចិត្តរឿងល្អខ្លួនឯងស្រេចណាញោមណាមិនបាច់ណាមកបខំយើងទេគឺល្អស្រេចទៅហើយណាញោមល្អនៅល្អនៅល្អហើយបើល្អហើយល្អណាស់បើអញ្ចឹងដៃជះទី3គឺបញ្ញាដៃជះបនសម្បោបនណែបនហ្នឹងក៏ច្រើនស្រេចទៅហើយណាញោមណាយើងមិនចាំបាច់អីនិយាយតែរឿងព្រះសម្មាសម្ពុទ្ធបូជាគុណទេយើងមើលទៅរឿងរ៉ាវសម័យព្រះហ្នឹងច្រើនណាស់ដែលអ្នកបូជាចំពោះព្រះអង្គបដិបត្តិចំពោះព្រះអង្គបានផ្លែផ្កាអ្វីខ្លះប្រកបជាញោមធ្លាប់ស្ដាប់អាត្មាទេសនាហើយតាមដែលវិភាគមើលទៅនោះណាញោមណាសិតតែអាយដុលសិតតែអីអស់ហើយតាមវិភាគនោះអញ្ចឹងស្កលជួនកាកដាហើយវាយឈ្មោះជួនកាកដាភូងទៅចេញមកអស់ហើយទេវាអីហ្នឹងចង់ស្ដាប់អីចេញមកហើយណាញោមណាហ្នឹងហើយអញ្ចឹងអាចនឹងយល់ហើយថាគុណហ្នឹងវាយ៉ាងម៉េចទី4ធម្មតេជះគឺធរចេះរក្សាធរធម្មោហវេរកតិធម្មចារីធម្មោសុចនោសុខមាវហាតេតើតែរក្សាធម៌បានធម៌រក្សាវិញណាញោមបើអត់រក្សាធម៌ធម៌អត់រក្សាវិញណាសេចក្តីល្អអញ្ចឹងដែរណាខំធ្វើល្អបានល្អនឹងរក្សាវិញណាបើអត់ខំធ្វើល្អទៅអង្គុយបន់ព្រះហ្នឹងមិនសូវបានផលទេណាញោមយល់ទេញោមហើយទៅដល់មុខព្រះជាដុតធូបជាបួងសួងជាសុំទៅពីព្រះអាយនឹងជិពាក់ស្អីព្រះទៅសុំដល់ពីព្រះទៅមើលព្រះអង្គនឹងជិពាក់យើងនៅកាណាដានឹងដឹងដែរសុំពីព្រះអត់ទេណាហេបើអត់ល្អហើយបើថាសុំដឹងព្រះជិពាក់អីយើងហ្នឹងមាត់អូចឹបអូចឹបអូចប្អូនងាយប្អូនបានសុខបានចម្រើននោះដោយព្រះអង្គនឹងជិពាក់យើងនឹងរាប់តោណាម្នាក់ណាគ្មានទៅសុំបានអីទេព្រះអង្គមិនបានលើកមកចំណុចអីញោមញោមសុំបានចឹងទេតើតែញោមធ្វើបានមិនចឹងហ្នឹងញោមហើយបើញោមអត់ធ្វើបងសុំបានដែរនឹងទៅសុំមិនដឹងទៅសុំផ្លូវណាសុំព្រះចឹងញោមណាមាត់ចឹបអូចមុខព្រះពេលថ្វាយអង្គមសុំនឹងសិតតែព្រះជិះពាក់ញោមហ្នឹងហីស្មាមិនដឹងទេលើព្រះអង្គអត់អីទេសុំមកលោកញោមតែរឿងឲ្យព្រះអង្គមិនដឹងទេព្រះអង្គមកឲ្យទេតែព្រះអង្គប្រាប់ធ្វើល្អបានល្អណែរក្សាធម៌ធម៌រក្សាអ្នកវិញរក្សាអំពើល្អនឹងរក្សាយើងវិញមិនយ៉ាងឯងញោមរក្សាសុខភាពនឹងរក្សាយើងវិញមានកម្លាំងធ្វើការហើយបើមិនរក្សាសុខភាពនឹងផ្លាញយើងអត់មានកម្លាំងធ្វើការមិនយ៉ាងឯងញោមណោមួយទៀតបញ្ញាដែលជាទី5មានបញ្ញាណែបញ្ញានឹងតើតែយល់ដែរណាកុំចេះតែជឿប្រទេសផ្ដាស់ក្នុងផ្លូវពុទ្ធសាសនានឹងកុំចេះតែជឿអ្នកនេះចេះអ្នកនោះចុះគិតច្បាស់ដោយខ្លួនឯងគិតច្បាស់ដោយខ្លួនឯងមិនសូវហត់ប្រដាប់គិតនឹងទេណាញោមណាគិតយល់ខ្លួនឯងដោយជ្រះថ្លាក្នុងសាសនាតាមបែបវិធីណាបែបណានោះបញ្ញារបស់ញោមប្រកបជាយល់ច្បាស់ហើយស
ស្មាអត់មានពេលអធិប្បាយទេព្រោះវាមួយម៉ោងទៅហើយណាញោមណានៅអភិស័យទៀតតែសរុបសេចក្តីមកវិញអាត្មាចង់ប្រាប់ញោមថាថ្ងៃនេះយើងបូជាព្រះសម្មាសម្ពុទ្ធវិសាខបូជាផងបូជាគុណព្រះអង្គផងហើយធ្វើពិធីអភិស័យព្រះអង្គផងមែនទេញោមអញ្ចឹងសូមឲ្យបានបុណ្យច្រើនណាញោមណាសាធុមួយទៅនឹងកុំអាលកុំអាលតែមួយទេកុំអាលមកញាប់ដៃញាប់ជើងអីពេកស្ដាប់អាត្មានិយាយសិនព្រោះអាការដែលយើងជ្រះថ្លាហ្នឹងណានេះចេញពីខាងក្នុងមកនេះអាខាងក្នុងយើងខាងក្នុងនៃបណ្ដូលនៃការជ្រះថ្លាហ្នឹងកើតចេញពីផ្លូវចិត្តរបស់យើងយល់ទេញោមហ្នឹងហើយអញ្ចឹងកើតចេញពីផ្លូវចិត្តជ្រះថ្លាកើតចេញពីផ្លូវចិត្តការជ្រះថ្លាបែបនេះគឺជ្រះថ្លាមិនដូចទឹកនៅលើស្លឹកឈូកទេសាធុមួយទៀតទៅសាធុសាធុឲ្យលឺតិចទៅសាធុម្ដងទៀតទៅសាធុអូអញ្ចឹងប៉ុណ្ណឹងទេសនាតែប៉ុណ្ណឹងបានហើយការសំដែងធម៌ទេសនាឲ្យលោកចំណុចខ្លះមិនសមស្របនឹងពាក្យសំដីមិនព្រោះស្ដាប់ប៉ះពាល់អារម្មណ៍ញោមចំណុចណាមួយសូមអភ័យទោសណាញោមណាសូមប្រគេនបុណ្យកុសលព្រះអង្គគ្រូប្រធារៈគ្រប់ព្រះអង្គបកណាជាម្ចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលញោមញាតប្រុសស្រីទាំងអស់សូមបានសុខចម្រើនប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាអយ៉ាងសង្ឃពេទ្យអ្នកសមត្តាបធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំង